ស្បាកុំលលុសរៃនៅនាងកញ្ញាវិលមកកាននីតិព័រមីនថ្មីថ្មីពីឆាណែល YouTube admin standard ក៏ដូចជា Facebook page admin standard ហើយនៅថ្ងៃនេះ admin standard យើងខ្ញុំមានជាអត្ថបទព័រមីនថ្មីកដៅកដៅតែម្ដងដែលតកតងតនឹងតោះមកដឹងប្រទេសទាំង10ដែលមានសេដ្ឋកិច្ចធំជាងគេលើពិភពលោកចាប់ពីដើមឆ្នាំក្រោយនេះតទៅទេ ឱ្យយើងតាមមជ្ឈមណ្ឌលស្រាវជ្រាវសេដ្ឋកិច្ចនិងធុរកិច្ចម៉ានៃដឹងថាសេដ្ឋកិច្ចពិភពលោកនឹងកើនលើស100ពាន់%លានដុល្លារជាលើកដំបូងក្នុងឆ្នាំ2022ខាងមុខ CEBR បានព្យាករថាចាប់ពីដើមឆ្នាំក្រោយទៅប្រទេសខាងក្រោមនេះអាចនឹងមានសេដ្ឋកិច្ចធំជាងគេបំផុតនៅលើពិភពលោកអញ្ចឹងខ្ញុំសូមអានតែម្ដងបាទ ទី1 China ទី2 USA ទី3 India ទី4 Germany ទី5 Japan ទី6ចក្រភពអង់គ្លេសទី7បារាំង ទី8ឥណ្ឌូនេស៊ីទី9ប្រេស៊ីលនិងទី10បានទៅលើប្រទេសរុស្ស៊ីចំណាយខាងក្រោមនេះគឺជាការជាករបស់ CEBR បានបង្ហាញថាសម្រាប់ប្រទេសដែលមានសេដ្ឋកិច្ចធំបំផុតនៅលើពិភពលោកមានដូចជា1ចិននិងវ៉ាដាច់សហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2030ខាងមុខទីប្រកាសរបស់ចក្រភពអង់គ្លេស บาឈើ also បានជាកាលថាបាជាកោថាប្រទេសចិននឹងវ៉ាដាច់សហរដ្ឋអាហ្វ្រិកជាសេដ្ឋកិច្ចលេខ1នៅលើពិភពលោកកត់ជាប្រាក់ដុល្លារក្នុងឆ្នាំ2030 2ឆ្នាំក្រោយជាងការជាកោនៅក្នុងរបាយការណ៍តារាងសម្ព័ន្ធសេដ្ឋកិច្ចពិភពលោកកាលពីឆ្នាំមុនគេរំលឹកថាសេដ្ឋកិច្ចរបស់ប្រទេសចិននឹងកើនឡើង5.7% ជារៀងរាល់ឆ្នាំពីឆ្នាំ2020ដល់ឆ្នាំ2025បន្តមក4.7%ក្នុងមួយឆ្នាំចន្លោះពីឆ្នាំ2025ដល់ឆ្នាំ2030នឹង3.8%ជារៀងរាល់ឆ្នាំក្នុងកំឡុងឆ្នាំ2030និងឆ្នាំ2035 2ប្រទេសឥណ្ឌាប្រទេសឥណ្ឌានឹងក្លាយជាមហាអំណាចសេដ្ឋកិច្ចទី3 នៅឆ្នាំ2031ឥណ្ឌានឹងដណ្ដើមបានចំណាត់ថ្នាក់ទី6ពីប្រទេសបារាំងនៅឆ្នាំក្រោយហើយក្លាយជាសេដ្ឋកិច្ចធំទី3នៅឆ្នាំ2031មួយឆ្នាំក្រោយមកតាមការព្យាករណ៍ពីមុន ក្រុមអ្នកក្តិតដែលមានមូលដ្ឋាននៅទីក្រុងឡុងបានយាយឲ្យដឹងថាក្នុងរយៈពេល15ឆ្នាំខាងមុខឥណ្ឌានឹងមើលឃើញពីភាពប្រសើរឡើងនៃចំណាត់ថ្នាក់របស់ខ្លួននៅក្នុងតារាងសម្ព័ន្ធសេដ្ឋកិច្ចពិភពលោក WELT ដែលការឡើងពីចំណាត់ថ្នាក់ទី7ក្នុងឆ្នាំ2021ទៅជាប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេបំផុតនៅលើពិភពលោកលេខ3របស់ពិភពលោកនៅក្នុងឆ្នាំ2036 CEBR ba, to -E បានបន្ថែមឋានានីនឹងការកាប់តํานែងរបស់ប្រទេសបារាំងម្ដងទៀតដើម្បីទទួលបានចំណាត់ឋានៈទី6របស់ខ្លួនក្នុងចំណាត់ឋានៈ WELT សម្រាប់ឆ្នាំ2022ដែលវាបានចាញ់បារាំងក្នុងរយៈពេលខ្លីក្នុងឆ្នាំ2021ក្រមអ្នកគិតបាននិយាយថាជំងឺរាតត្បាត COVID-19 គ <coughs> ្មានអ្វីក្រៅពីការបំផ្លិចបំផ្លាញសម្រាប់ប្រទេសនោះទេជាការពិតណាស់ឥណ្ឌាមានអ្នកស្លាប់ពួរជាងគេលំដាប់ទី3នៅទូទាំងពិភពលោកដែលជាប់ចំណាត់ថ្នាក់នៅពីក្រោយសហរដ្ឋអាមេរិកនិងប្រទេសប្រេស៊ីល3ចក្រភពអង់គ្លេសស្ថិតនៅលើផ្លូវដែលមានទំហំធំជាងប្រទេសបារាំង16%ក្នុងឆ្នាំ2036តួបីជា បាទប្រទេសតោដ ாய் 4អាឡម៉ង់និងវ៉ាដៃសេដ្ឋកិច្ចជប៉ុននៅឆ្នាំ2033បាទអំញ4ប្រិមတ်5រុស្ស៊ីអាចក្លាយជាប្រទេសសេដ្ឋកិច្ចកម្ពូលទាំង10នៅឆ្នាំ2036ហើយឥណ្ឌូនេស៊ីសំឡឹងរកចំណាត់ថ្នាក់លេខ9នៅក្នុងឆ្នាំ2034 6អារ៉ាប់ប៊ីសាឌីត នឹងខ្លាយបាទនឹងស្ថិតនៅលំដាប់ទី17ខណៈដែល UAE នឹងខ្លាយជាមហាអំណាចសេដ្ឋកិច្ចលំដាប់ទី33របស់ពិភពលោកដែលនៅពីក្រោយប្រទេសអ៊ីស្រាអែលនឹងពីបាទកន្លែងនោមមុខអ៊ីរ៉ង់ក្នុងឆ្នាំ2036យោងតាមសន្ទុះអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទឃើញថាមិនធម្មតាទេអញ្ចឹងតំណែងមហាអំណាចសេដ្ឋកិច្ច ទី1នៅលើពិភពលោកនឹងរបូតពីដៃសហរដ្ឋអាមេរិកនៅប្រេមមិនណាអត់មែនលេងសើចទេបាននឹងរបូតបាទនៅក្នុងឆ្នាំ2036ចិននឹងវាដាច់សហរដ្ឋអាមេរិកនៅប្រេមមិនបាទចិននឹងវាដាច់តែម្ដងបាទចិនអាចឈ្នះសហរដ្ឋអាមេរិកផ្នែកសេដ្ឋកិច្ចតាំងតែពីឆ្នាំ2031ទៅម្ល៉េះបាទនេះតាមការព្យាករ បាទដោយអង្គការបាទតាមដានអំពីសេដ្ឋកិច្ចពិភពលោកតែម្ដងតេតតងតំណឹងអត្ថបទអតព័រមៀនប្រិមត្តបាទលើកទៅលើលួទៅខុសដោយប្រការណាមួយនោះក៏សំខាន់តែអភ័យទោសហើយបើសិនជាពេញចិត្តសូមកំផ្លិចចុចពាក្យជឿឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដែរជាចុងក្រោយសូមជម្រាបលា